ស្វាគមន៍មកកាន់ព្រះរាជាណាចក្រមេគង្គគឺជាកន្លែងដែលអ្នកមានអារម្មណ៍ថារំភើបនិងអស្ចារ្យតើអ្នកពិតជាមានអារម្មណ៍បែបនេះមែនទេជម្រាបសួរនាងខ្ញុំអោកសុគន្ធកញ្ញាប្រទេសកម្ពុជាមានប្រាសាទអង្គរវត្តដ៏ស្រស់ស្អាតប្រាសាទអង្គរវត្តពិតជាធ្វើឲ្យខ្ញុំកាន់តែស្រឡាញ់ប្រទេសរបស់ខ្ញុំខ្លាំងថែមទៀតហើយខ្ញុំប្រកាសក្នុងចិត្តថាវប្បធម៌ដ៏ស្រស់ស្អាតនៃបណ្ដាប្រទេសកូរ៉េមេគង្គពិតជាដ
េងដែលជាប់ទន្លេមេគង្គពិតជាធ្វើឲ្យប្រទេសទាំងអស់រួមគ្នាតែមួយនាងខ្ញុំសូមអរគុណចំពោះការផ្តល់កិត្តិយសឲ្យនាងខ្ញុំបានចូលរួមហើយជាកន្លែងដែលវប្បធម៌អាចប្រមូលផ្ដុំគ្នានាងខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលនាងខ្ញុំអាចយកបទចម្រៀងរបស់នាងខ្ញុំមកបង្ហាញនៅក្នុងកម្មវិធីនេះទីនេះគឺជាកន្លែងដែលអាចឲ្យពួកយើងបង្កើតទំនាក់ទំនងគ្នាយ៉ាងស្និទ្ធស្នាលសូមអញ្ជើញរីករាយទាំងទស្សនាកំសាន្តជាមួយនឹងបទចម្រៀងរបស់នាងខ្ញុំដូចតទៅច្រើនណាស់ផ្ដោផ្លាស់យើងជាមនុស្សផ្សេងលែងជឿអ្នកណាហើយចាប់ផ្ដើមជឿខ្លួនឯងដឹងថារੂព្រោះអ្វីជីវិតមួយកុំឲ្យស្ដាយរស់ឲ្យសប្បាយទើបមានន័យកុំព្រួយបារម្ភនាំអាយុខ្លីភពផែនដីនឹងបង្ហាញផ្លូវរស់ជាខ្លួនឯងជុំដើរវង្វេងការវង្វេងស្មានខ្លួនឯងគឺជាគេខំធ្វើតាមគេនាំឲ្យខាតពេលវេលាមនុស្សយើងទាំងអស់មានជីវិតខុសខុសគ្នាកុំទើគ្នាធ្វើអ្វីជីវិតមួយកុំឲ្យស្ដាយរស់ឲ្យសប្បាយទើបមានន័យកុំព្រួយបារម្ភនាំអាយុខ្លីហូបផែនដីនឹងបង្ហាញផ្លូវរស់ជាខ្លួនឯងជុំដើរវង្វេងត្រូវស្គាល់កន្លែងដែលបេះដូងយើងចង់ទៅចង់បានក្តីសុខកុំសាងសត្រូវរស់នៅលើផ្លូវដែលអារម្មណ៍ពងប្រាថ្នារស់ជាខ្លួនឯងតាមក្តីស្រមៃឆាជា
chia khuôn anh chụp đa vùng vây trái qua con lại đã bể đông nhường trắng tay trong ban cái đầy sốc cũng sang sật trời rúa nơi lờ pleu đã là rắm bông prathna rúa chia khuôn anh tam cái đầy sờ mây cha chia vật clay trong thơ vây cùng chấm na cùng bạ tật chân bể chút bánh hà ប្រទេសកម្ពុជានាងខ្ញុំពិតជាមិនអាចបំភ្លេចនូវព្រឹត្តិការណ៍ដ៏អស្ចារ្យនេះបានទេទោះបីជាយើងមិនអាចធ្វើកម្មវិធីនេះដោយផ្ទាល់ជាមួយគ្នាប៉ុន្តែនាងខ្ញុំនៅតែអាចលើកស្នើទៅដៃពីបណ្ដាប្រទេសផ្សេងៗទៀតផងដែរនាងខ្ញុំពិតជាចាប់អារម្មណ៍នៅភាពល្បីល្បាញរបស់តារាចម្រៀង K-pop សព្វថ្ងៃជួបគ្នាជាបន្តជាមួយនឹងការសម្ដែងដ៏អស្ចារ្យរបស់តារាចម្រៀង K-pop ដែលនឹងមកជួបជាមួយនឹងអ្នកទាំងអស់គ្នានាពេលបន្តិចទៀតនេះនោះគឺក្រុមចម្រៀង The Boys សូមចូលរួមទស្សនាការសម្ដែងបន្តទៀតនេះទស្សនារហូតដល់ចប់ណាហើយនាងខ្ញុំអោកសុគន្ធកញ្ញាក៏សូមគោរពលាបងប្អូនទាំងអស់គ្នាជួបគ្នាឱកាសក្រោយជាបន្តទៀតបាយបាយ